បាទសូមគោរពជម្រាបសួរបាទខ្ញុំថ្ងៃនេះវីដេអូមួយខ្សែនេះគឺខ្ញុំនឹងបង្ហាញអំពីរបៀបក្នុងការដោះស្រាយពេលដែលយើងបញ្ចូលថ្ម surface បាទបញ្ចូលបាទខ្ញុំនឹងបង្ហាញវិធីសាស្ត្រ2ងាយងាយបាទនៅពេលដែលយើងបញ្ចូលគឺនៅកន្លែងថ្មនេះវានឹងដាក់បញ្ជាក់ថា plug in but not charging បាទអញ្ចឹងដើម្បីដោះស្រាយគឺវិធីទី1គឺយើងបើកដំណើរការ task manager បាទដោយចុច control l បូនឹង delete key បាទឃ្លីកទៅលើវាអូខេបន្តមកទៀតគឺយើង scroll ទៅរកពាក្យថា file explorer បាទ window explorer បាទWindows Explorer បាទតោះនេះបាទយើងคลิกទៅលើ Windows Explorer អូខេបាទនេះคลิกទៅលើវាហើយយើងចុចពាក្យ Restart ខាងក្រោមមកឧទាហរណ៍ខ្ញុំคลิกទៅលើ Windows Explorer ហើយចុចទៅលើពាក្យថា Restart អូខេបាទនៅពេលដែលយើងคลิกទៅលើ Restartโอเคបាទនៅពេលនេះគឺវា refresh ទៅលើផ្ទាំង desktop របស់យើងក៏ដូចជា refresh ទៅលើការបញ្ចូលថ្មរបស់យើងនេះនៅពេលនោះវានឹងអាចឆាច់ឡើងវិញបាទនេះវិធីសាស្ត្រទី1បាទគឺចូលតាម task manager ហើយដោយ restart Windows Explorer ទី2គឺយើងអាចចូលនៅក្នុង device manager បងប្អូនអាច right click ទៅលើ startសម្រាប់ Windows 8ឬក៏ Windows 10បាទហើយយកពាក្យថា device manager បាទនេះអូខេបាទ device manager បាទឃើញនេះអូខេយើងคลิกទៅវាមកនៅពេលនោះវាចេញ device manager បាទនេះអូខេចំណុចបន្តនោះគឺបងប្អូនចូលនៅក្នុង battery ហើយត្រង់កន្លែង Microsoft SurfaceAPI នេះគឺយើងយកពាក្យថា uninstall បាទបាទទី1គឺយើងយកកន្លែង battery អូខេតោះនេះហើយទី2គឺយើងរើសយកកន្លែងនេះបាទបាទហើយនឹងคลิกទៅលើ uninstall បាទជាការចាក់ចប់បាទហើយបន្ទាប់ពីយើងចុចទៅលើពាក្យថា uninstall ហើយបាទនៅពេលនោះយើងចូលទៅក្នុង action ហើយយើងយកពាក្យថា scan for hardware changes បាទយើងចូលកន្លែង action ស្បទៅបាទ action នេះហើយបងប្អូនយក scan តាមនេះមកបាទបាទ for hardware changes okayបាទប៉ុណ្ណឹងហើយវានឹង refresh ឲ្យយើងដូចគ្នាវានឹងអាចធ្វើឲ្យ surface របស់យើងអាចដំណើរការបញ្ចូលថ្មបានធម្មតាបាទអញ្ចឹងពីវិធីសាស្ត្រនេះសង្ឃឹមថានឹងមានប្រយោជន៍សម្រាប់បងប្អូនទាំងគ្នាបាទនៅពេលដែលជួបបញ្ហាបញ្ចូលថ្មបញ្ចូលនៅក្នុង Microsoft Surface បាទ Surface 123ឬក៏ Pro 234អីចឹងជាដើមឡើងឡាបាទអញ្ចឹងសូមអរគុណច្រើនសូមជម្រាបលាបាទអរគុណ